ខ្លួនជាមនុស្សរីងរៃនៃក្បែរពុំងាយមានអារម្មណ៍ក៏ក្តៅអារម្មណ៍ពីក្បែរពីពេលហាងដូចជាផ្លែកូពីមិនធម្មតាស្រលាញ់លៀងបងក្នុងចិត្តក្រុមចាំងក៏ពេញស្ដែងតាមកាយវិការទុកខ្ញុំខំហើយខ្លួនឯងប៉ុណ្ណាក៏លែងមិនអាចបញ្ឈប់ពេលនេះគេប្រាប់ថាធុញនឹងខ្ញុំសម្ដីស្រទន់ឥឡូវប្រែជាប្រងើថ្ងៃនេះគេលែងចង់មើលមកខ្ញុំហើយសំទុំត្រាំត្រាយសន្យាមកនឹងដាចេញខ្ញុំមែនទេមនុស្សជូធុញនឹងនឹងលើទៀតទេវិញដូចគេនឹងលែងមានផ្លៃក្រុមអ្វីអ្វីបងនឹងសន្យាបំភ្លេងអោយបងមនុស្សជូធុញលែងនឹងលែងខ្វល់លែងធ្វើមនុស្សងងដោយពីមុនហើយមិនធ្វើជាមនុស្សជូធុញពីមុនហើយមិនធ្វើជាមនុស្ស